ក្រោយសង្ក្រាន្តឆ្នាំថ្មីគ្រូបង្វឹកទាំង4នេះនឹងត្រូវជួបគ្នាក្នុងការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពានរង្វាន់សម្ដេចតេជោថ្នាក់ជាតិក្លឹបបាល់ទាត់បឹងកេតក្រោមការដឹកនាំរបស់លោក Conor Nestor នឹងត្រូវតតាំងជាមួយលោក Matthew McConaughey គ្រូបង្វឹករបស់ក្លឹបបាល់ទាត់ព្រះខ័នរាជស្វាយរៀងខណៈវិសាខាក្រោមការដឹកនាំរបស់លោក Scott Cooper នឹងត្រូវជួប ISI ដង្កោសែនជ័យដែលមានគ្រូបង្វឹកសញ្ជាតិខ្មែរគឺលោកទុំសារាយនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៃពានរង្វាន់សម្ដេចតេជោហ៊ុនសែនជើងឯកថ្នាក់ជាតិលើកទី19ឆ្នាំ2025-2026ចំពោះការប្រកួតនេះនឹងត្រូវធ្វើឡើងក្រោយសង្ក្រាន្តឆ្នាំថ្មីប្រពៃណីជាតិខ្មែរជើងទី1នឹងត្រូវធ្វើឡើងនៅថ្ងៃទី22មេសា2026បឹងកេតប្រកួតជាមួយព្រះខ័នរាជស្វាយរៀងនៅពហុកីឡាដ្ឋានជាតិអូឡ িম্ ពិកស្របពេលវិសាខាប្រកួតជាមួយ ISI ដង្កោសែនជ័យនៅកីឡាដ្ឋានវិសាខាឈានដល់ជើងទី2នឹងត្រូវធ្វើឡើងថ្ងៃទី29មេសា2026ព្រះខ័នរាជស្វាយរៀងប្រកួតជាមួយបឹងកេតនៅពហុកីឡាដ្ឋានជាតិមរតកតេជោខណៈ ISI ដង្កោសែនជ័យត្រូវជួបជាមួយវិសាខានៅកីឡាដ្ឋាន ISI Park។